ជាមួយសម្តេចជាវាពៀងអស់សួរសុំសម្តេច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 ជាម
ដល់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 
khỏe khàng đông chưa? ជាមួយសម្តេចជាវាវាងមកសួរសុខទុក្ខសម្តេចកូនទេអរគុណមករំខានក្នុងពេលការងារចា៎ហើយយើងបានយកចំមកសួរសុខទុក្ខបងប្អូនកូនចៅនឹងបានមកឃើញផ្ទាល់របស់អង្គកំពុងតែអំពីការងារចា៎ហើយបានយកអំណោយមកជូនបងប្អូនគ្រប់គ្រប់រូបចា៎ខ្ញុំ សម្តេចតាសម្តេចយាយចាសម្តេចកូនសម្តេចតាសម្តេចយាយតាមតាមខ្ញុំមកសួរសុខទុក្ខចាបងប្អូនកូនចៅខ្ញុំជាសម្តេចកូនខ្ញុំជួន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 មកអាយុវែងសុខទុក្ខនាំសេចក្តីនៅក្នុងលឹកទី Thank you.